មនុស្សជាច្រើនផ្ដោតតែការកាត់បញ្ជ្រួយទៅទេប៉ុន្តែគាត់ភ្លេចរឿងសំខាន់មួយគឺការថែរក្សាក្រោយពេលធ្វើកន្លែងដែលយើងទើបនឹងធ្វើរួចហ្នឹងវាត្រូវការថែទាំឲ្យបានត្រឹមត្រូវក្នុងអំឡុងពេលដែលស្បែកវាកំពុងតែស្ដារមកត្រឡប់មកសភាពដូចស្បែកយើងធម្មតាមកវិញណាដើម្បីឲ្យងាយស្រួលក្នុងការថែទាំអញ្ជីបើយើងតែងតែបញ្យល់ណែនាំជូនភ្ញៀវទាំងអស់អំពីការថែទាំរបួសនៅផ្ទះហើយក៏ដូចជាការប្រើប្រាស់ផលិតផលឲ្យសមស្របទៅនឹងបញ្ហារបស់យើងដូចជាថ្នាំការពារមេរោគគឺសំខាន់បំផុតចាគឺវាការពារកុំឲ្យរបួសហ្នឹងទៅជាការមានការបង្ករោគនៅហ្នឹងចាទី2ហ្នឹងគឺថ្នាំប្រសាច់ប្រកោសិកាគឺថ្នាំហ្នឹងគឺក៏សំខាន់ដូចគ្នាចាជួយឲ្យសាច់ហ្នឹងដុះពេញស្អាតត្រឡប់មកវិញមិនឲ្យខុងសាច់ចាឲ្យឆាប់ជាសះស្បើយឆាប់ជ្រុះកុំមកហើយមួយទៀតណាដែលតួសំខាន់ដែរគឺថ្នាំការពារស្នាមការពារផ្លែគឺសំខាន់បំផុតរបបរបស់យើងតែអត់លាបប៉ុណ្ណឹងគឺអាចនឹងស្នាមឬក៏ផ្លែហើយអញ្ចឹងបងប្អូនគ្នាពេលយើងធ្វើរួចកុំភ្លេចណាការថែទាំក្រួយកាត់ហ្នឹងគឺសំខាន់បំផុតណាហើយបើចង់ដឹងព័ត៌មានផ្សេងៗធ្វើការ inbox បានឬក៏ឆាតសួរណាចាអរគុណ